1 2 3 4 5 round 1 ទី1 round 1ហើយមួយរបស់លេងនេះវាយទៅ3ទៅទេប៉ាត់ម្ដាយរបស់លេងនេះមួយ2 3 4ចាប់ជាប់ចាក់ជង្គង់មួយកែងមួយជង្គង់មួយបាទលេងនេះលេងនេះដើរចូលចូលដៃមួយរបស់លេងនេះសនចិត្ត1 2 3 4បកសរ1 2 3 4បាទលេងនេះចូលដៃអមែនមិញគឺបែកបាត់ហើយបាទបាទសម្រាប់លទ្ធផលបាទធ្វើការប្រកាសដោយគណៈកម្មការបាទប្រឡងបាទចាសសូមអរគុណកីឡាករបង្គោលក្រហម